កុំតន់ជួល Airbnb បើមិនតន់មើលរឿងនេះគ្រាន់តែចូលសម្រាកមួយយប់សោះបែរជាត្រូវពួកឃាតករតាមសម្លាប់ចឹងដឹងទេហេតុអ្វីបានជាពួកវាធ្វើបែបនេះចម្លើយគឺព្រោះតែឯងនៅទីនេះជំរាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីវត្តរួមជាមួយនឹងវីដេអូថ្មីជួបជាមួយខ្ញុំបាទ admin bin ម្ដងទៀតហើយនៅក្នុង channel Monkey JR ហើយថ្ងៃនេះ admin នឹងមានរឿងដែលព្រឺព្រួយមួយដែលចេញនៅក្នុងឆ្នាំ2024គឺជារឿង The Stranger Chapter 1ហើយរឿងនេះនឹងបង្ហាញយើងឲ្យឃើញថាគ្រោះថ្នាក់មិនមែនកើតឡើងដោយចៃដន្យទេតែវាកើតឡើងនៅខុសកន្លែងនិងខុសពេលវេលាតោះកុំឲ្យខាតពេលយូរយើងនឹងទៅតាមដានសាច់រឿងទាំងអស់គ្នាសាច់រឿងបើកឆាកឡើងដោយភាពតក់ស្លុតបំផុតសម្លេងដង្ហក់តាមទូរស័ព្ទហៅទៅកាន់លេខ911វាជាសម្លេងរបស់ជនរងគ្រោះដែលកំពុងត្រូវគេតាមសម្លាប់នៅក្នុងផ្ទះ Airbnb ដ៏ស្ងាត់ជ្រងំតំបន់ Venus នៃរដ្ឋ Oregon បន្ទាប់មកកាមេរ៉ាក៏កាត់មកគូសង្សារមួយគូនោះគឺ Maya និង Ryanពួកគេមើលទៅមានក្តីសុខណាស់ធ្វើដំណើរកាត់តាមខេត្តអស់រយៈពេល3ថ្ងៃមកហើយគោលបំណងគឺអបអរខួប5ឆ្នាំនៃចំណងស្នេហារបស់ពួកគេអ្វីមើលទៅហាក់ដូចជាមានក្តីសុខសុភមង្គលបំផុតប៉ុន្តែភាពរីករាយបំលែងជាភាពតក់ស្លុតគ្រោះថ្នាក់បំផុតបានកើតឡើងនៅពេលដែល Ryan ប៊ីសនឹងបើកឡានបុកជាមួយឡានធំឡានដឹកទំនិញដ៏មហិមាស្ទើរតែផ្ដាច់ជីវិតពួកគេតាំងពីមិនទាន់ដល់គោលដៅដោយសារតែ Ryan មានការហត់នឿយពួកគេសម្រេចចិត្តចូលរកអាហារញ៉ាំនៅក្នុងទីក្រុង Venus នៃរដ្ឋ Oregon ទីក្រុងតូចមួយនេះដែលមានមនុស្សរស់នៅតែ488នាក់តែប៉ុណ្ណោះពេលឈានជើងចូលក្នុងហាងគ្រប់យ៉ាងប្រែជាស្ងាត់ឈឹងខ្សែភ្នែកអ្នកភូមិគ្រប់គ្នាសម្លឹងមកមើលពួកគេទាំងពីរដូចជាសត្វចម្លែកមកពីណាអញ្ចឹងពួកគេបានជួបអ្នកភូមិមួយចំនួនហើយប្រាប់ថាមិនទាន់រៀបការទេគ្រាន់តែស្រឡាញ់គ្នា5ឆ្នាំប៉ុណ្ណោះចម្លើយនេះហាក់ធ្វើឲ្យអ្នកភូមិបញ្ចេញទឹកមុខមិនពេញចិត្តជាខ្លាំងហាក់ដូចជាពួកគេធ្វើអ្វីមួយខុសអញ្ចឹងច្បាប់ទម្លាប់ដ៏តឹងរ៉ឹងនៅទីនេះក្រោយពេលញ៉ាំអាហាររួចរឿងមិននឹកស្មានក៏កើតឡើងឡានរបស់ Ryan ស្រាប់តែឆេះមិនឆេះបុរសម្នាក់ឈ្មោះ Rudy ដែលជាជាងឡានប្រាប់ពួកគេថាគ្រឿងបន្លាស់ខូចត្រូវរងចាំដល់ព្រឹកទោះបីជា Ryan មានអារម្មណ៍ថាជាង Rudy លួចដោះគ្រឿងឡានគេពីក្នុងហាងអាហារក៏ដោយប៉ុន្តែដោយសារគ្មានជំរឿពួកគេត្រូវបង្ខំចិត្តព្យួរផ្ទះតាមការណែនាំរបស់អ្នកភូមិផ្ទះជួលកណ្ដាលព្រៃជ្រៅតែជាកន្លែងចាប់ផ្ដើមនៃសុបិនអាក្រក់ដែលគ្មានថ្ងៃបំភ្លេចបានបន្ទាប់ពីឡានខូចបាត់ទៅហើយ Maya និង Ryan គ្មានជំរឿពួកគេត្រូវជឿជាក់ទាំងស្រុងទៅលើការណែនាំរបស់អ្នកភូមិ Shelly អ្នកបម្រើក្នុងហាងបានបើកឡានជូនពួកគេទាំងពីរទៅកាន់ផ្ទះជួល Airbnb មួយកន្លែងដែលស្ថិតនៅដាច់ស្រយាលកណ្ដាលព្រៃជ្រៅតែម្នាក់ឯងនៅតាមផ្លូវដ៏ងងឹតស្ដុបពួកគេបានជួបក្រុមអ្នកផ្សព្វផ្សាយសាសនាចម្លែកមួយក្រុមសំណួរដ៏ព្រឺព្រួសបានសួរតើអ្នកជាមនុស្សមានបាបមែនទេពាក្យសម្ដីនេះធ្វើឲ្យគ្រប់យ៉ាងកាន់តែមានភាពមិនក្រក្រដីមើលទៅវាហាក់ដូចជាស្ងប់ស្ងាត់និងគួរឲ្យចង់រស់នៅសម្រាប់គូស្នេហ៍ដែលចង់បានឯកជនភាពប៉ុន្តែពួកគេមិនដឹងឡើយថាភាពស្ងប់ស្ងាត់នេះគឺជាសម្រស់នៃសេចក្តីស្លាប់វាគឺជាអន្តៈនរកដែលត្រូវបានគេរៀបចំទុកជាមុនដើម្បីរងចាំតែជនរងគ្រោះប៉ុណ្ណោះគ្រាន់តែឈានជើងចូលដល់ផ្ទះ Maya ក៏ចាប់ផ្ដើមមានអារម្មណ៍ថាមិនស្រួលក្នុងចិត្តភ្លាមក្លិនខ្យល់បង្កប់ភាពចម្លែកជញ្ជាំងផ្ទះពោពេញទៅដោយរូបភាពនិងវត្ថុបុរាណដ៏គួរឲ្យខ្លាចទោះបីជាពួកគេព្យាយាមបង្កើតបរិយាកាសរ៉ូមែនទិកដើម្បីបំភ្លេចភាពភ័យខ្លាចក៏ដោយចំណែកឯ Ryan វិញនៅតែមានមន្ទិលមិនតាន់បាត់គេនៅតែឆ្ងល់មិនឈប់តាឡានថ្មីសោះខូចដោយរបៀបណាវាគឺជាកំហុសបច្ចេកទេសឬជាការបំផ្លាញដោយចេតនារបស់អ្នកណាមួយឬសំណួរនេះនៅតែវល់នៅក្នុងខួរក្បាលខណៈដែលគ្រោះថ្នាក់កំពុងតែរង្គើចូលមកកាន់តែជិតនៅកណ្ដាលអធ្រាត្រដ៏ស្ងាត់ជ្រងំស្រាប់តែមានសំឡេងគោះទ្វារឌុក Ryan បើកទ្វារទាំងសង្ស័យស្រមោលមនុស្សស្រីម្នាក់ឈរក្នុងងងឹតជាមួយសំណួរដ៏ត្រជាក់ស្រេបតើថាមរានៅទីនេះទេ Ryan ប្រាប់ថាច្រឡំប្រទេសហើយតែស្រីម្នាក់នោះមិនព្រមដើរចេញនាងឈរសម្លឹងមើលមកក្នុងភាពងងឹតយ៉ាងយូរមុននឹងរលាយបាត់ទៅវិញបន្សល់ទុកត្រឹមតែភាពស្ងប់ស្ងាត់តើវាជាអ្នកណាហើយអ្វីបានជាវាមកទីនេះផ្ទ
ផ្ទះកណ្ដាលព្រៃណែគួរមនុស្សរស់នៅតើវាធ្វើដំណើរមកដោយរបៀបណាដោយសារតែភាពធ្វេសប្រហែសមីយ៉ាភ្លេចដាក់ថ្នាំហឺតតាមខ្លួន Ryan ក៏សម្រេចចិត្តជិះម៉ូតូចាស់ត្រឡប់ទៅយានដ្ឋានវិញដើម្បីយកថ្នាំឲ្យគូស្នេហ៍របស់គេការចាក់ចេញរបស់ Ryan គឺជាកំហុសដ៏ធំបំផុតវាបានធ្វើឲ្យម៉ាយ៉ាត្រូវនៅម្នាក់ឯងកណ្ដាលព្រៃដ៏ស្ងាត់ស្ដុបដែលជាឱកាសមាសសម្រាប់ពួកឃាតករចិត្តខ្មៅក្នុងពេលម៉ាយ៉ាកំពុងស្ដាប់ភ្លេងនិងរៀបចំអាហារញ៉ាំម្នាក់ឯងសំឡេងគោទ្វារឌុកឌុកបានបន្លឺឡើងជាលើកទី2ស្ត្រីម្នាក់ក្នុងស្រមោលខ្មៅត្រឡប់មកវិញជាមួយសំណួរដដែលតើថាមរ៉ានៅទីនេះទេម៉ាយ៉ាចាប់ផ្ដើមព្រឺឆ្អឹងខ្នងនាងព្យាយាមទូរស័ព្ទទៅ Ryan តែគេមិនព្រមលើកទូរស័ព្ទត្រង់ចំណុចនេះ admin ប្រាប់ថាពួកឃាតករកំពុងតែលេងសើចពួកវាចង់បំបាក់ស្មារតីមុននឹងចាប់ផ្ដើមសម្លាប់ពិតប្រាកដឈុតព្រឺចាប់ផ្ដើមហើយម៉ាយ៉ាដើរទៅមាត់បង្អួចនាងឃើញក្មេងស្រីម្នាក់ដ៏ចម្លែកឈរសម្លឹងមកមើលពីចម្ងាយប៉ុន្តែអ្វីដែលរឹតតែរន្ធត់គឺម៉ាយ៉ាមិនដឹងខ្លួនទេថាមានបុរសពាក់ស្រោមមុខម្នាក់ដែលពួកគេថា Scarecrow បានចូលមកក្នុងផ្ទះរួចជាស្រេចវាកំពុងឈរសម្លឹងមើលនាងពីក្រោយខ្នងក្នុងភាពងងឹតចំណែកឯខាង Ryan វិញគេបានទៅដល់យានដ្ឋាន Rudy តែបរិយាកាសនៅទីនេះកាន់តែមិនគួរឲ្យទុកចិត្តអ្នកពុំបញ្ចេញសកម្មភាពចម្លែកហាក់ដូចជាកំពុងព្យាយាមរារាំងមិនឲ្យ Ryan ត្រឡប់ទៅផ្ទះវិញតើពួកគេមានគម្រោងអ្វីតើមានមនុស្សប្រមាណអ្នកដែលកំពុងលេងល្បែងមរណៈនេះនៅយានដ្ឋាន Ryan ជួប Rudy ហៅគេថា Junior Guy ដោយសម្លេងបែបចំអកឡកលើយហើយព្យាយាមរកលេសពញាពេលមិនឲ្យ Ryan ត្រឡប់ទៅវិញឆាប់ចំណុចនេះ admin យល់ថាអ្នកភូមិទាំងនេះកំពុងសហការគ្នាដើម្បីឃុំឃាំង Ryan ឲ្យនៅឆ្ងាយទុកឲ្យម៉ាយ៉ានៅម្នាក់ឯងងាយស្រួលដល់ពួកគេធ្វើបាបកាន់មកខាងម៉ាយ៉ាវិញនាងកំពុងលេងផ្ទាំងវិលមុខស្រាប់តែក្បាលរបស់វាវិលមុខបញ្ច្រាស់ទៅខ្លួនឯងភាពមិនប្រក្រតីកាន់តែច្រើនឡើងម៉ាយ៉ាភ័យញ័ររត់ចូលបន្ទប់ទឹកតែពេលនាងបើកទ្វារចេញមកនាងបានឃើញ Scarecrow បរោះពាក់មុខមាត់ឈរច្រងាកសឹងលឹងមើលនាងយ៉ាងត្រជាក់ស្រេបម៉ាយ៉ាតក់ស្លុតរត់ចូលបន្ទប់ទឹកវិញដើម្បីរងចាំ Ryan មកជួយទាំងក្តីអស់សង្ឃឹមបំផុតពេលដែល Ryan មកដល់ផ្ទះគេឃើញម៉ាយ៉ាក្នុងសភាពស្លន់ស្លោភ័យខ្លាចដល់កំពូលម៉ាយ៉ាប្រាប់ថាទាំងញ័រមាត់ថាមានមនុស្សចូលក្នុងផ្ទះថែមទាំងពាក់មុខចម្លែកប៉ុន្តែ Ryan បែរជាគិតថាម៉ាយ៉ាប្រហែលជារវើរវាយមកពីនាងហត់នៅខ្លាំងពេកបន្ទាប់មកទៀត Ryan ក៏ព្យាយាមលួងលងនាងថាគ្រប់យ៉ាងគ្មានរឿងអ្វីកើតឡើងទេតែមិនយូរប៉ុន្មានសម្លេងដដែលឌុកក៏បន្លឺឡើងលើកនេះមិនមែនជាការយល់សប្បុរស Ryan បានឃើញក្មេងស្រីម្នាក់ឈរនៅក្រៅផ្ទះដោយផ្ទាល់ភ្នែកគេខឹងយ៉ាងខ្លាំងក៏ដើរចេញទៅដើម្បីដេញនាងចេញពីបរិវេណផ្ទះទាំងកំផឹងដ៏ពុះកញ្ជ្រោលភាពរ៉ូមែនទិកក៏រលាយបាត់ជំនួសមកវិញដោយសំឡេងបោកគំតិចបង្អួតយ៉ាងខ្លាំងពួកឃាតករចាប់ផ្ដើមវាយប្រហារពីគ្រប់ទិសទីនៃជញ្ជាំងផ្ទះលើកនេះ Ryan ដឹងខ្លួនហើយថាអ្វីដែលម៉ាយ៉ាប្រមានគឺជាការប៉ັດដ៏រន្ធត់ពួកគេរត់បិទគ្រប់ច្រកល្ហកប៉ុន្តែពួកវាកំពុងលេងសើចដោយការបង្ហាញខ្លួនបន្តិចហើយក៏រលាយបាត់ក្នុងងងឹតវិញផ្ទះនេះលែងមានសុវត្ថិភាពហើយពួកគេសម្រេចចិត្តរត់ទៅរកម៉ូតូដើម្បីគេចចេញពីនរកនេះប៉ុន្តែសំណាងអាក្រក់បំផុតខ្សែម៉ូតូត្រូវបានពួកវាផ្ដាច់ទូរស័ព្ទក៏ត្រូវបានបំផ្លាញចោលពួកគេគ្មានផ្លូវតាក់ទងអ្នកក្រៅបង្ខំចិត្តរត់ចូលផ្ទះវិញក្នុងសភាពដូចសត្វជាប់អន្ទាក់ក្នុងស្ថានភាពស្លាប់រស់ Ryan រកឃើញកាំភ្លើងបាញ់បាក់សីគេកាន់វាចូលចាំនៅមាត់ទ្វារទាំងញ័រដៃញ័រជើងស្រាប់តែមានស្រមោលមនុស្សដើរចូលមកតាមទ្វារដែលបែកផាំង Ryan បាញ់ភ្លាមដោយមិនស្ទាក់ស្ទើរសំបីមួយវិនាទីតែពេលតែមើលសាកសពអ្នកទាំងពីរសឹងតែកាំងបេះដូងព្រោះអ្នកដែល Ryan បាញ់សម្លាប់មិនមែនជាឃាតករតែគឺជាលោក Joe ម្ចាស់ផ្ទះ Airbnb ដែលមកជួលឲ្យពួកគេតាមរយៈសារដែលម៉ាយ៉ាផ្ញើទៅក្រោយពីដឹងថាខ្លួនឯងបានបាញ់សម្លាប់ម្ចាស់ផ្ទះ Ryan និងម៉ាយ៉ាសឹងតែឈួតវិបដិសេរីវាលោកខួរក្បាលតែពួកឃាតករមិនទុកឲ្យពួកគេសោកស្ដាយឡើយការវាយប្រហារកាន់តែសាហាវបង្ខំឲ្យពួកគេត្រូវរត់ចេញហើយចូលទៅពួនក្នុងរណ្ដៅដីនៅក្រោយផ្ទះដ៏តូចចង្អៀតនៅក្នុងភាពងងឹតស្ដុកម៉ាយ៉ាត្រូវប្រឈមមុខនឹងភាពភ័យខ្លាចបំផុតខណៈដែលឃាតករម្នាក់ព្យាយាមលូកដៃតាមរកនាងដល់ក្នុងរន្ធដ៏តូចនោះដង្ហើមសឹងមិនហ៊ានដកបេះដូងត្រៀមនឹងផ្ទុះតែពួកគេអាចរស់ចេញពីរណ្ដៅមរណៈនេះបានដែរឬទេក្នុងពេលព្យាយាមរត់គេច Ryan បានរងរបួសយ៉ាងធ្ងន់ធ្ងរជើងរបស់គេ
ត្រូវជាប់អន្ទាក់ធ្វើឲ្យគេលែងអាចទៅមុខរួចម៉ាយ៉ាត្រូវបង្ខំចិត្តធ្វើជាអ្នកការពារនាងកាន់កំភ្លើងទាំងញ័រដៃដើម្បីការពារមនុស្សដែលនាងស្រឡាញ់ត្រង់នេះបង្ហាញឲ្យយើងឃើញថាម៉ាយ៉ាចាប់ផ្ដើមរឹងមាំខណៈដែល Ryan កាន់តែដុនដាបនេះគឺជាការសាកល្បងស្នេហានៅក្នុងព្រឹកភ្លើងដ៏សាហាវឈុតក្តៅកគុកឈានមកដល់ Ryan និង Maya រត់ទៅដល់ឡានរបស់ម្ចាស់ផ្ទះដើម្បីរកជំនួយពួកគេចូលមកឡានបានហើយតែសំណាងនៅតែអាក្រក់ក្នុងពេល Ryan បញ្ឆេះឡានពួកឃាតករក៏បើកឡានដឹកទំនិញមកបុកកំទេចផាំងយ៉ាងពេញទំហឹងធ្វើឲ្យពួកគេសម្លាប់បាត់ស្មារតី Maya ភ្ញាក់ដឹងខ្លួនទាំងឈាមស្រោចនាងឃើញ Ryan ត្រូវពួកវាចាប់ជាប់ទោះបីជានាងព្យាយាមតែទៅ911តែលេខទូរស័ព្ទគ្មានសេវាឡើយនៅទីបំផុតពួកគេទាំងពីរទៅធ្លាក់ចូលក្នុងកណ្ដាប់ដៃរបស់ពួកឃាតករយ៉ាងអណោចអធមសេចក្តីស្លាប់កំពុងឈរចាំនៅចំពោះមុខពួកគេហើយ Maya និង Ryan ដឹងខ្លួនឡើងក្នុងសភាពត្រូវគេចងជាប់នឹងកៅអីនៅចំពោះមុខពួកគេគឺឃាតករទាំង3នោះគឺ Dollface, Pick Up Girl និង Scarecrow ពួកវាឈរសម្លឹងមើលចន្ទរងគ្រូយ៉ាងស្ងៀមស្ងាត់ដោយមិនបញ្ចេញពាក្យសំបីមួយម៉ាត់ Ryan នឹងខ្លួនថាគេលែងមានសមត្ថភាពការពារមនុស្សដែលគេស្រឡាញ់ហើយគេក៏សម្រេចចិត្តសម្រៀបការជាមួយនឹង Maya ទាំងឈាមស្រោចពេញខ្លួនវាគឺជាវិធីសម្រៀបការដ៏ឈឺចាប់បំផុតមុនពេលពួកឃាតករចាប់ផ្ដើមបញ្ចប់ជីវិតពួកគេ Maya បានសួរទាំងទឹកភ្នែកថាហេតុអ្វីបានជាធ្វើបែបនេះដាក់យើងឃាតករស្រីលើកមុខមាត់ចេញបន្តិចហើយឆ្លើយតបយ៉ាងខ្លីថាព្រោះតែឯងនៅទីនេះឃ្លានេះបញ្ជាក់យ៉ាងច្បាស់ថាពួកវាមិនមែនជាឃាតករដែលមានគំនុំជាមួយនរណាម្នាក់ឡើយតែពួកគេគឺជាបិសាចកំណាចដែលសម្លាប់មនុស្សដើម្បីតែការកំសាន្តពួកវាសម្លាប់ព្រោះតែអ្នកនៅខុសកន្លែងនិងខុសពេលវេលាសាច់រឿងចាប់ត្រឹមភាពអាចកំបាំងបន្សល់ទុកត្រឹមសាកសពនិងភាពរន្ធត់ដែលគ្មានថ្ងៃបញ្ចប់ Scarecrow ចោលដៃសម្រាប់ Ryan យ៉ាងសាហាវនៅចំពោះមុខ Maya ចំណែកឯ Maya ត្រូវពួកវាចាប់ហើយទុកឲ្យដេកស្លាប់ម្នាក់ឯងរឿងវគ្គ1បញ្ចប់ត្រឹមឈុតពួកឃាតករបើកឡានដឹកទំនិញចេញទៅបាត់ក្នុងភាពងងឹតស្ដុបប៉ុន្តែ Maya នៅមិនទាន់ស្លាប់នាងត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យទាំងសភាពនិងហាមចង្រិតបំផុតបងប្អូនទាំងអស់គ្នាទីបញ្ចប់នៃ Chapter 1បានបន្សល់ទុកនៅសំណួរដ៏ធំមួយហើយអ្វីបានជាមនុស្សសាហាវយ៉ាងនេះតើតាមការយល់ឃើញរបស់ admin កំហុសដំបូងគឺភាពអំនួតនិងការមិនជឿលើការសង្ស័យរបស់ Maya ការបាញ់សម្លាប់ម្ចាស់ផ្ទះខុសមិនត្រឹមតែធ្វើឲ្យបាត់បង់អ្នកជំនួយតែវាបាញ់រុនឲ្យពួកគេឲ្យកាន់តែជ្រៅក្នុងអន្ទាក់របស់ពួកឃាតករអ្វីដែលកាន់តែព្រឺរោមខ្លាំងបំផុតនោះគឺថាឃ្លាចុងក្រោយដែលពួកវាប្រាប់ថាព្រោះតែឯងនៅទីនេះវាមានន័យថាក្នុងโลกនេះពេលខ្លះគ្រោះថ្នាក់មិនមែនកើតឡើងដោយសារយើងមានសត្រូវឡើយវាកើតឡើងបានគ្រប់ពេលវេលាប្រសិនបើអ្នកនៅខុសកន្លែងនិងខុសពេលវេលាតែប៉ុណ្ណោះជាចុងក្រោយតើបងប្អូនយល់យ៉ាងណាចំពោះទង្វើរបស់ Ryan តើគេពិតជាសមនឹងស្លាប់ដោយសារកំហុសខ្លួនឯងមែនទេសូមបញ្ចេញមតិនៅខាងក្រោមដើម្បីជជែកជាមួយនឹង admin ផងហើយកុំភ្លេចឲ្យសរសាច់រឿងបញ្ចប់ត្រឹមនេះទេ Maya នៅតែមានសង្ឃឹមរស់នៅឡើយនាងនឹងត្រឡប់មកវិញនៅក្នុង Chapter 2ជាមួយនឹងការសងសឹកដ៏ញាប់ញ័រតក់ស្លុតញាក់សាច់បំផុតនៅក្នុងមន្ទីរពេទ្យតើនាងអាចរស់មានជីវិតពីការតាមសម្លាប់លើកទី2បានដែរឬទេសូមចុច like subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងណាដើម្បីឲ្យ admin សម្រាយរឿងនេះបន្តកុំភ្លេចណាជួបគ្នានៅវគ្គ2បន្តអរគុណជម្រាបលា